បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺពាក់ព័ន្ធជាមួយនឹងចំណេះដឹងផ្នែករដ្ឋបាលនិងមុខងារសាធារណៈដោយសំណួរទី1បានសួរថាតើការតែងតាំងឬប្រគល់ភារកិច្ចដោយព្រះមហាក្សត្រនៅក្នុងមុខតំណែងមុខងារសាធារណៈមានអ្វីខ្លះសំណួរទី2តើការតែងតាំងឬការប្រគល់ភារកិច្ចដោយនាយករដ្ឋមន្ត្រីមានអ្វីខ្លះនិងសំណួរទី3ដែលជាសំណួរចុងក្រោយតើការតែងតាំងឬប្រគល់ភារកិច្ចដោយប្រធានស្ថាប័នមានអ្វីខ្លះបាទជូនសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe ផងដែរបាទដើម្បីទទួលបាននូវចំណេះដឹងថ្មីៗឬថែមទៀតក្នុងសំណួរទី1នេះគឺពីការតែងតាំងដោយព្រះមហាក្សត្រចំណែកក្នុងមុខងារសាធារណៈគឺព្រះមហាក្សត្រក៏មានបានចេញអនុក្រឹត្យដើម្បីតែងតាំងនឹងប្រគល់ភារកិច្ចនៅក្នុងមុខតំណែងដូចជាអគ្គលេខាធិការឬអគ្គលេខាធិការរងអគ្គលេខាធិការក្រសួងអគ្គនាយកអគ្គធិការសកលវិទ្យាធិការអភិបាលរាជធានីខេត្តអគ្គរដ្ឋទូតប្រសិទ្ធវិសាមញ្ញនិងពេញសមត្ថភាពនៅមុខតំណែងឯទៀតដែលមានឋានៈស្មើនឹងមុខតំណែងខាងលើនិងមាននៅក្នុងអង្គការលេខនៃរចនាសម្ព័ន្ធរបស់ក្រសួងស្ថាប័ននិងក្រុមមុខតំណែងក្នុងឋានន្តរស័ក្តិទី1នៃក្របខ័ណ្ឌប្រភេទកគឺក1បាទចាប់ពីក16ដល់ក11បាទគឺត្រូវតាមបានតែងតាំងដោយព្រះរាជក្រឹត្យនៃព្រះមហាក្សត្រចំពោះសំណួរទី2ពីការតែងតាំងនិងប្រគល់ភារកិច្ចដោយនាយករដ្ឋមន្ត្រីបាទនឹងនាយករដ្ឋមន្ត្រីគឺគាត់បានចេញនៅអនុក្រឹត្យដើម្បីតែងតាំងនិងផ្លាស់ប្ដូរឬមកបញ្ចប់ភារកិច្ចទៅលើមន្ត្រីជាន់ខ្ពស់យោធាឬមន្ត្រីការទូតដែលមានជាពិសេសគឺមន្ត្រីរាជការខាងផ្នែកប្រដាប់អាវុធដែលចាប់ពីវិរៈស្នៃឯកនិងថ្នាក់ប្រហាក់ប្រហែលឡើងទៅតាមការស្នើសុំរបស់ប្រធានស្ថាប័នបាទជាក្នុងមុខតំណែងនៅក្នុងមុខងារសាធារណៈដែលត្រូវតែងតាំងឬប្រគល់ភារកិច្ចដោយអនុក្រឹត្យនោះគឺមានអគ្គលេខាធិការរងរបស់ក្រសួងអគ្គនាយករងអគ្គធិការរងអភិបាលរងរាជធានីខេត្តសកលវិទ្យាធិការរងព្រឹទ្ធបុរសមហាវិទ្យាល័យប្រធាននាយកដ្ឋានអធិការអភិបាលក្រុងស្រុកខណ្ឌអង្គកុងស៊ុលនៅមុខតំណែងទៀតដែលមានឋានៈស្មើនឹងមុខតំណែងខាងលើនិងមាននៅក្នុងអង្គការលេខនៃរចនាសម្ព័ន្ធរបស់ក្រសួងស្ថាប័នគឺក្រុមមុខតំណែងទាំងអស់ក្នុងតំណត្រស័កទី2នៃប្រភេទក្របខ័ណ្ឌកបាក24ដល់ក21ចំពោះសំណួរចុងក្រោយតើការតែងតាំងឬប្រគល់ភារកិច្ចដោយប្រធានស្ថាប័នមានអ្វីខ្លះចំពោះប្រធានស្ថាប័នគឺគាត់ចេញប្រកាសរបស់រដ្ឋមន្ត្រីក្រសួងមួយមួយហ្នឹងបាទរដ្ឋមន្ត្រីនៃក្រសួងនីមួយនីមួយបាទមានសិទ្ធិចេញប្រកាសគឺតែងតាំងឬក៏ប្រគល់ភារកិច្ចទៅឲ្យអនុប្រធាននាយកដ្ឋានឬអភិបាលរងក្រុងស្រុកខណ្ឌព្រឹទ្ធបុរសរងព្រឹទ្ធបុរសរងអធិការរងប្រធានឬមួយអនុប្រធានមន្ទីរជំនាញនៅក្នុងរាជធានីខេត្តប្រធាននិងអនុប្រធានការិយាល័យថ្នាក់កណ្ដាលប្រធានអនុប្រធានការិយាល័យនៅសាលារាជធានីខេត្តប្រធានឬអនុប្រធានការិយាល័យក្រុងស្រុកខណ្ឌនិងមុខតំណែងឯទៀតដែលមានឋានៈស្មើនឹងមុខតំណែងខាងលើនិងមាននៅក្នុងអង្គការលេខនៃរចនាសម្ព័ន្ធរបស់ក្រសួងស្ថាប័នបាទគឺគ្រប់មុខតំណែងក្នុងតំណន្តរស័ក្តិទី3នៃប្រភេទក្របខ័ណ្ឌកក34ដល់ក31បាទសូមអរគុណសម្រាប់ការទស្សនា